ខេឥឡូវយើងរីសេតមុនសិនជាងមុនហោះចុចចឹងណាចឹងយើងចាប់បានប្រឆេះប្រឆេះយើងសិនឆេះហើយណាហើយយើងវិញឡើងមកណាព្រោះឡើងអូខេចាំឃើញដ្រូនហើយណាហើយយើងមើលខាងលើណារូបថតផ្លាក់វ៉ាវឆ្ងាយណាថតដ្រូនតិចណាដ្រូននេះមើលខាងឃើញទេអត់តោះខាន home ហ្នឹងចុចនឹងមកបាក់មកវាលឺសម្លេងតិចតិចហើយតិចតិចអញ្ចឹងវាចាប់ដើមរត់មកវិញហ្នឹងឯងណាខ្ញុំវាដាក់លើនេះ return នេះលើនេះលោតសក់អេកទុយមួយលើនេះ return នេះទៅកុំចាំចុះមកវិញហ្នឹងណាអញ្ចឹងវាតិចតិចចង់ទៅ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 ចង់